កាកាហេគ្រាន់តែយកម្ដាយគាត់ចេញពីភ្នំទលែនមកដល់ផ្ទះភ្លាមដឹងថាម្ដាយគាត់ទន់ជើងដើរមិនរួចដៃក៏ទន់កាន់អីអត់កើតរៀងទន់ជ្រាយជាងមុនច្រើនមិនដូចកាលដែលគាត់នៅជាមួយខ្ញុំបាយទឹករលុបចំណីគ្រប់គ្រាន់ជាមួយនឹងការមើលថែទាំដិតដល់គាត់រៀងរឹងមាំគាត់អាចឈានជើងដើរបានខ្លះមួយរយៈនេះបាត់គាត់ដឹងដំណឹងថាគាត់នៅភ្នំគូលែនយកគាត់មកវិញតាកាហេគាត់នឹកឃើញទៅធ្វើរទេះឲ្យព្រលឹមឡើងគាត់គិតថាធ្វើទាន់ហ្នឹងប៉ុន្តែធ្វើមិនទាន់ទេចាប់អានេះខុយចាប់អានោះខុយមានអីក៏ឲ្យម៉ែទៅមុនសិនទៅនៃឯរទេះនេះធ្វើឡើង2ថ្ងៃទៅ3ថ្ងៃទៅធ្វើរួចគាត់ដូរអាក្តារពណ៌សនឹងចេញក្តារពណ៌សនឹងក្តារជ័រទេអង្គុយវាមិនកើតទេគាត់ក៏ដាក់ក្តារឈើវិញមកហើយក៏លាបថ្នាំបាញ់ថ្នាំបាញ់អីរួចសពគ្រប់មកទៅស្អាតដល់ហើយអាចឲ្យម៉ែអង្គុយបាន ចុយមកចុងគាត់អាចន់ ពេលធ្វើរួចភ្លាមគេយកមកសាកផ្លេតលាងទឹកលាងអីស្អាតគេសាកឲ្យមើលថាតើម៉ែអាចអង្គុយអញ្ចឹងបានដូចគាត់ធ្វើគំរូនឹងកើតអត់ខ្ញុំថាអើធ្វើបានហើយអញ្ចឹងគាត់ក៏យកទៅបាញ់ថ្នាំបាញ់អីចេញហើយរទេះនឹងមានប្រាងនឹងសងខាងទៀតមិនធម្មតាណាម៉ែចង់ទៅខាងណាក៏បានដែរកាច់ប្រាងវាប្រាងមានខាងមុខពីរអាចរំកិលទៅបន្ទប់ទឹកទៅលិចទៅកើតបាន ទៅបាទលើនេះចូលហ្នឹងទៅដោះប្រាំងនេះវិញ ដោះប្រាងជើងទៅរុញទៅ ទៅក៏រុញទៅ រុញទៅណាក៏បានដែរល្អើព្រើស្រួលមានកៅអីផ្អែកខាងក្រោយទៀត ដៃក៏ណាជួយជួយបន្តិចតិចហ្នឹងទៅជើងជួយបន្តិចទៅ រួចហើយបាញ់ក្នុងពណ៌ខ្មៅមកហើយឡើងខ្មៅរលោងហ្មងក៏សាកល្បងធ្វើរួចហើយមើលទៅរួចអត់ធ្វើសម្រាប់ សម្រាប់ម៉ែក៏ឡើងដល់តែធំអត់រួចក៏បានតែតូចយ៉ាងទៅវាធ្វើតែតូចសម្រាប់ម៉ែក៏ឡើងអង្គុយក៏ទៅលិចទៅកើត ដងអញ្ចឹងទៅក៏ចង់ទៅណាណា ប៉ុន្តែនៅសារដល់ណា